ហើយនេះគឺពេលល្ងាចបន្តិចហើយយើងបានទៅ check in hotel ហើយយើងក៏បានត្រឡប់មកវិញហើយលឺសូថាគេលេងលក់ឡាំធូនក្ដុំក្ដៀងក្ដុំក្ដៀងនៅហ្នឹងហើយនៅខាងនោះគឺរោងក្រហមហ្នឹងយើងបានដឹងហើយគឺកន្លែងលក់ឡាំធូនសានស្អុយមិនដែរបើស្អុយស្អុយគិតធ្វើម៉េចដឹងដែរស្រាច់តាញ៉ាស្អុយនោះកន្លែងអាំងខ្ញុំឡាញ់ពលឡាឡាយល់ហើយយល់ហើយខាងណាខាងបរោះបរោះខាងណាខាងខាងស្ត្រីស្ត្រីលេងលាក់កសែង1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 เนี่ยเล่งปั๊ลเลยเนี่ยนี่เล่งปั๊ลYeah.
ไลท์ช็อปลักเลขพรำทุนกับกูดเนี่ยไลท์เป็ดใบเชิงนั่งเลือดใบตัวดอกใบเชิงแข็งเนาะตอนเด็กกลางวงไงนั่นเนาะเนี่ยพร้อมจะดอกใบเชิงแม่มูจึงเข้าพ่อจูมูจึงเข้ามูจึงเข้าเตี้ย
ฝ่ายโจงบ้าสิจ้าบ้าสิจ้ารถอัดรวยThank you.
ហើយមកដល់ទីបញ្ចប់ហើយនៅខ្សែវីដេអូនេះដោយការឡកឡាំធូននៅពេលល្ងាចហើយនឹងសូមថ្លែងអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែជួយគាំទ្រចំពោះ Channel USKK របស់ខ្ញុំជារៀងរហូតមកក្នុងនៅសកម្មភាពផ្សេងផ្សេងជីវិតប្រចាំថ្ងៃនិងការប្រពន្ធនៅកម្មវិធីផ្សេងផ្សេងរបស់ខ្មែរយើងដូចជាក្នុងការរស់នៅក្នុងកិច្ចការដែលខ្ញុំធ្វើប្រចាំថ្ងៃហើយនឹងការតំណាំដាំដុះជុំវិញជីវិតរបស់ខ្ញុំគឺជាខ្សែភាពយន្តនៃជីវិតពិតគឺថាខ្ញុំព្យាយាមនឹងផ្ដិតយកនៅអ្វីៗដែលកើតឡើងចំពោះជីវិតរបស់ខ្ញុំដើម្បីចែករំលែកទៅដល់បងប្អូនដែលជាទស្សនិកជនបានទស្សនាយល់អំពីខ្មែរដែលរស់នៅក្នុងអាមេរិកនៅទីក្រុង Charlotte រដ្ឋ North Carolina ឲ្យបានយល់អំពីតំបន់រស់នៅនៅទីនេះថ្មីច្បាស់ទៅយើងរស់នៅក្នុងសហរដ្ឋអាមេរិកក៏ពិតមែនក៏ប៉ុន្តែសភាពរស់នៅគឺផ្សេងផ្សេងគ្នាហើយនឹងទស្សនៈក៏ផ្សេងផ្សេងគ្នាផងដែរហើយតាល់ទីបញ្ចប់មានប្រមាណប៉ុណ្ណេះក៏សូមបងប្អូនទាំងអស់គ្នាដែលជាអ្នកថ្មីថ្មីបានចូលមកទស្សនានៅខ្សែវីដេអូ UKK Channel របស់ខ្ញុំបើបងប្អូនយល់ចូលចិត្តហើយនឹងគ្រប់គ្រងនៅ Channel នេះក៏សូមបងប្អូនជួយ Subscribe ម្នាក់មួយហើយកុំភ្លេចចុចសញ្ញារូបកណ្ដឹងផងដើម្បីទទួលបាននៅខ្សែវីដេអូថ្មីថ្មីដែលខ្ញុំបានមកមុខឬមកសំអល់ដែល upload ចូលទៅក្នុង YouTube channel របស់ខ្ញុំអញ្ចឹងខ្ញុំបាទក៏សូមជម្រាបលានិងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីម្ដងទៀតនៅខ្សែវីដេអូជាបន្តបន្ទាប់ក៏សូមឲ្យសុខកាយសប្បាយចិត្តកំណត់ល្អបញ្ញាឆ្លៀសវៃមានអ្វីៗគ្រប់បែបយ៉ាងតាមសេចក្តីផងប្រាថ្នាសូមជម្រាបលាបាទ